ូជួងអ្នកចាំទ្វារវិទ្យាល័យប្រកាសប្រាប់អ្នកផងថាម៉ោង9នឹង15នាទីយប់ហើយអនុរិយផ្ទះដៃផងផងលួងរំពងដើម្បីឲ្យពពួកយុវជនដឹងច្បាស់ថាជាពេលត្រូវទម្លាក់មុងដេករៀងខ្លួនសັບអ៊ូអអបាញ់មិញក៏រងាប់ស្ងាត់ស្ងៀមម្ដងបន្តិចនៅសល់តែសំឡេងខ្សឹកខ្សៀវឬសូរខ្យល់ផាត់ស្លឹកឈើនិងមាត់មៀមយំម្ដងគេពន្លត់អគិសនីទាំងអស់ទុកតែជួងមួយដែលភ្ជួរបន្តោងនៅក្បែរដំណេកនៃអនុរិយបុនធឿនដែលមានគ្រែនៅចុងម្ខាងនៃល្វែងនោះបានក្រោកឡើងស្រវារកទៀននិងឈើគូសមកអុចហើយរើហោប៉ៅអាវភ្ជួរលើក្បាលដំណេកយករូបថតឲ្យនាងវិធីបានឲ្យមកកាលដែលជួបគ្នានៅក្រំដាស្វ័យមកសម្លឹងមើលមួយសន្ទុះទើបទាញសម្បត្តិមួយច្បាប់ដែលសរសេរនៅលើក្រដាស់ពីរសន្លឹកពេញទៅដោយអក្សរល្អិតល្អិតអក្សរនេះមានសេចក្តីថាក្រុងបាត់ដំបងថ្ងៃ5ពុទ្ធសករាជ2476ជូនដំណឹងដល់គូជីវិតខ្ញុំមានចិត្តមមៃគិតដល់បងមិនដែលដាច់មួយវេលាឡើយខ្ញុំដែលនៅឯញ៉ៃតែងនឹកថាពេលអាត្មានេះសំបងនិយាយកំសាន្តនឹងពួកម៉ាក់ព្រោះទុកចំបែងនេះតែងងុំក្នុងដើមទ្រូងមិនដឹងទៅនិយាយប្រាប់នរណាឡើយពីដើមខ្ញុំមានរំពឹងជាច្រើនទៅលើសិភៅដែលអាចបន្លែបន្លំកង្វល់បានខ្លះឥឡូវនេះចេះតែសុបសៅអានសិភៅក៏មិនបានលហែក្នុងចិត្តដែរដូច្នេះខ្ញុំខំបន់ស្រន់អស់ទាំងទេវតាឲ្យលោកជួយជ្រោមជ្រែងឲ្យបងរៀនសូត្របានប្រកបដោយសេចក្តីប្រាថ្នាដល់ខ្ញុំសប្តាហ៍ថ្ងៃនេះមានរំពឹងតែលើរូបបងមួយប៉ុណ្ណោះបងខ្ញុំដឹងចិត្តបងថាមានសេចក្តីស្នេហាដល់អូនជាទីបំផុតហេតុនេះខ្ញុំសូមកុំឲ្យបងមានភាពតក់ស្លុតនឹងដំណើរដែលពលរាខាងក្រោមនេះឲ្យសោះឲ្យបងខំប្រុងស្មារតីតែខាងរៀនសូត្រទៅចុះជន់ដតីមានចេះផ្លិចពាក្យសន្យាខ្លះចំណែកខ្ញុំវិញមិនដូច្នោះទេខ្ញុំមានតែពាក្យមួយប៉ុណ្ណោះមិនចេះប្រែប្រួលឡើយបងជាច្រើនថ្ងៃមកហើយខ្ញុំបានសង្កេតឃើញកិរិយាម្ដាយខ្ញុំប្លែកពីសពមួយដងទឹកមុខគាត់ចេះតែញញឹមញញែមហើយថែមទាំងមានវាចាមកកាន់ខ្ញុំថាកូនឯងនេះចំជាមានវាសនាហើយគាត់និយាយតែប៉ុណ្ណេះខ្ញុំដេញដោលគាត់យ៉ាងណាគាត់នៅតែស្ងៀមធ្វើប្រងើយអាយីភ័យវិញដោយបងជ្រាបស្រាប់ហើយគាត់មានសេចក្តីស្រឡាញ់បងឯងនិងខ្ញុំដូចជាបុត្រចេញពីផ្ទៃគាត់មិនដឹងថាជាហេតុយ៉ាងដូចឡើយបានជាគាត់ចេះតែស្រពន់មិនសប្បាយកិរិយានឹងទឹកមុខខុសពីគ្នានៃជនទាំងពីរនាក់ដែលមានចិត្តស្រឡាញ់ខ្ញុំដូចគ្នានេះនាំមកខ្ញុំគិតអើយសានគិតខ្វល់អើយសានខ្វល់ស្រាប់តែម្សិលមិញនេះអោបងអើយខ្ញុំទើបនឹងភ័យខ្លួនបងគង់ស្គាល់ថៅកែណៃសៀនដែលជាអ្នកមានធំមួយនៅក្រុងបាត់ដំបងប្រពន្ធណៃសៀននេះឈ្មោះថូអ្នកទាំងពីរនេះគេមានកូនកំឡោះមួយឈ្មោះណៃសូតមនុស្សកំឡោះនេះហើយដែលម៉ែផៃបានប្រាប់ខ្ញុំថាជាអ្នកដែលដេញតាមមើលខ្ញុំហើយធ្វើរឹកងងុលជ្រើមមកលើខ្ញុំនៅឱកាសដែលខ្ញុំទៅមើលបនប្រសពគ្រូចៅអធិការវត្តអមរិសរជាមួយនឹងបងប្អូនជិតខាងអោខ្សែនខ្នាញ់ពេកពីម្សិលមិញនេះមីងថូគេបោឡានមកបញ្ឈប់នៅមុខផ្ទះហើយមានចាស់ទុំជាច្រើនអ្នកលើកផ្លែឈើចំណីចំណុកសំពត់ប្រែផាមួងហូលចោរបាប់អង្ហែគ្នាមកលើផ្ទះវត្ថុទាំងនេះជាចំនួនមកភ្ជាប់ពាក្យដណ្ដឹងខ្ញុំតាមដែលម៉ែផៃគាត់ប្រាប់ខ្ញុំនោះម៉ែខ្ញុំនឹងខាងប្រុសបានដាច់ស្រេចគ្នាផ្សំគុំខ្ញុំឲ្យទៅចៃណៃសូតនៅខែពិសាខមកនេះហើយអោម៉ែអើយដាច់ឃើញតែទ្រព្យសម្បត្តិមិនមិនឃើញពីលក្ខណៈមនុស្សមិនក៏មិនស្នាចិត្តកូនផងបើបានຕົកបានសោកយ៉ាងណាក៏នៅលើរូបកូនទាំងអស់ទៀតតើ
ហើយបងខំរៀនសូត្រចោះកុំឲ្យព្រួយរន្ធត់អ្វីទោះយ៉ាងណាក៏ដោយមុខជាចៅនៃសតមិនបានជួបប្រសពនឹងអូនទេក្នុងចិត្តនេះនៅទីបំផុតនេះខ្ញុំសូមឲ្យបងទទួលសេចក្តីរលឹកយ៉ាងធ្ងន់របស់ខ្ញុំវិធីវីសម្បត្តិនេះបុនធឿនបានអានចប់សពគ្រប់តែដូចជានៅមិនស្កប់ស្កល់សោះកំឡោះនេះនឹងស្រណោះនាងវិធីវីពុនប្រមាណដេកសញ្ជឹងមួយសន្ទុះក៏ក្រោកយកដងបកាដែលមានទឹកខ្មៅចេញឯងមកត្រៀលសរសេរលើតុកតបដូចសក្តីខាងក្រោមនេះក្រុងភ្នំពេញថ្ងៃទី15ខែយ៉ាងវិយ1933តបដំណឹងដល់អូនអូនសក្តីស្រឡាញ់របស់បងបណ្ដាលឲ្យបងមិនចង់ឲ្យអូននាងមានសក្តីប្រ្វៃដោយសារបងសោះឡើយបងធ្លាក់ក្រហើយលុះបងចេញទៅធ្វើការទៅក៏មិនសង្ឃឹមបានប្រាក់ខែប៉ុន្មានដែរហេតុនេះនាងក៏មានប្រទូសរាយទៅទឹងចិត្តអ្នកម្ដាយនាងដូចនោះឲ្យសោះគាត់ជាមនុស្សចាស់បើគិតធ្វើការអ្វីនីមួយៗសឹងតែមើលដំណើរការនោះបានធ្លុះពេញឆ្ងាយចូលនាងព្រមទទួលយកគូស្រករដែលគាត់ទុកដាក់ឲ្យកុំប្រកែកឡើយថ្ងៃសោតដល់គេចាស់ដៃចាស់ជាងទៅមុខជាបានពាណិជ្ជកម្មមួយយ៉ាងធំនៅប្រទេសកម្ពុជាចំណេះក៏គេមានសម្បត្តិក៏គេមានដែលជាលក្ខណៈមួយអាចនាំឲ្យអូនបានសុខសម្រានទៅថ្ងៃក្រោយកុំអូនប្រកាន់ខឹងនឹងកិរិយាមិនគប្បីនេះកំឡោះនេះខុសម្ដងឆ្គងម្ដងគួរបំភ្លេចចោលទៅចំណែកបងវិញបងនៅជាប់ស្រឡាញ់អូនពេញដូចពីដើមតែសូមឲ្យនាងទុកបងដូចជាបងបង្កើតទៅចោះបងក៏ទទួលព្រមដែរសរសេរចាប់ហើយបុនធឿនក៏បត់សម្បត្តិច្រកស្រោមមួយនៅលើស្រោមនោះមានចារសក្តីសូមឲ្យនាងសរភ័ណ្ឌជាប្អូនលៃលោកជូនសម្បត្តិនេះឲ្យនាងវិធវីឲ្យបានផ្ទាល់ដៃទៀនម៉ែបុនធឿនអុជបំភ្លឺនៅសល់ឆេះពព្រឹមលុះដល់គល់ហើយក៏រលត់ឯងទៅបុនធឿនទាញភួយមកលៀតដណ្ដប់ហើយដកដង្ហើមធំដែលជាសម្លេងនៃជំងឺអួបសាក្នុងទ្រូងតែម្នាក់ឯងកណ្ដាលចំណោមនេះពួកម៉ាក់ដែលដេកលក់ជាសុខសាន្ត